បានរួមយោងយានអាចជាចូលរួមបានក៏នៅវិលាម៉ោង9ហើយជានឹងកម្មដើមអបរកម្មវិធីបណ្ណាថ្ងៃ15តើក៏សូមចូលប្រគេនសពទៅព្រះអង្គអរគុណសូមអរគុណជាបសុំតាំងតាំងពីជាសោប្រគេនដល់វិបត្តិសេដ្ឋកិច្ចញៀនព្រះវិជាធម្មជាតិសេនឧបសងឬសេនឧបសងអានិគុណតើសូមអនុមោទនាទីទាំងវូយេតិណង្ហោតោសុខិតាហន្តោយេតយោព្រីទៀនដល់ពិតស័ក្តិសិទ្ធិនេះណាពិសិទ្ធិនខាកាត់ថ្លៃគំបានសូមសម្រេចផលឧទ្ទិសកុសលប្រគេនដល់ព្រះឧបជ្ឈាផលមជូតោសេនពន្សងដែលព្រះអង្គទ្រង់ព្រះនិច្ចធំទៅកាន់ព្រះលោកហើយនោះនឹងឧទ្ទិសកុសលថ្វាយព្រះកុសលដល់សម្ដេចព្រះធម្មលិខិតកតេបណ្ឌិតលោករាយហេរៈវិនិយោនឹងអតីតប្រជាអធិការទុកសំអានអតីតប្រជាអធិការអ៊ុំឌៀនគណៈកម្មការជាវត្តគ្រប់ចំនួននិងញាតិការក្នុងសង្សារវត្តព្រមទាំងញាតិការទាំង7សន្តានព្រៀងរៀនប៉ុន្មានចែកខាងឲ្យនោះសូមញាតិទាំងឡាយគ្រប់កាយទាំងអស់សុខដំរួចទូទាំងអស់ទាំងសូមគៀនកុសលចំពោះទៅដល់បិតាគុណគ្រូអព្ភជាជាចាគុណយតិកា7សន្តានជីដូនជីតាគឺក្តីណាលោកម្ចាស់ចៃថាសូមជូនមេផលកុសលកានកានសូមសុខសាន្តសាដល់ឋានផុតទុក្ខอิมินาปัญญากรรมเมนะอุปาชีจีกุณตตราจริโยปการะจะเมตตาเปตาปัญญาแม่มังสุริยาวจังติเมเรจีกุณวันตาเนเรปัญจปรังเมเมเรจะอันเตจะโลกปาลาจะเทวตายามูมันตามนุงสาจะมาชวตาเวริกาปัญจสัมปิสันตาสุขัยหาตปัญญาลิปกตาลิเวสุขจะตีมีแทงเต็นตงคำปังป่าเปจะหูแม่ตังยังเป็นเจกุสลกรรมมังกับตับแป้งแกรยังแม่นากาเย็นนาเวจาแม่นาสาติจะเซสกตังเยสัตตาสังยินาวอันทะเยจะสัตตาสังยินาวกตังปัญญาพลังไม่หังสับ
ពេលព្រះពីព្រះវន្តសុទេយេតាំងកតាំងសុវិតិតាទិន្នាំងបញ្ញាផលំកយេយេចតានឋានជានន្តទេវាវន្តវានិវេតយំសាពេលោកាមយេសន្តជីវន្តាហារហេតុកាមនុញ្ញាំងពោចនាំងសាពេលលះពទមមជេតសាតេសូមអនុមូតនីសូមអនុមូតនីកុសលផលបុណ្យដែលជ្រះថ្លាក្នុងរដ្ឋត្រៃថ្ងៃនេះផលនេះជួយជាផលសម្រាប់ជួយជាផលសម្រាប់វិញ្ញាណទីសូមអនុសង្ឃទាំងអស់នេះបានដល់ព្រះឧបជាធម្មជាតោសិនបុណ្យសងថ្ងៃនេះសូមព្រះអង្គទទួលអនុមោទនាបងបងព្រះអង្គទទួលរួចហើយសូមព្រះអង្គទៅកាន់សុគតិភព8គ្រៀងគ្រៀងហើយហើយសូមនិច្ចបាច់ក្រោយអរទានពរជ័យស្រីសុស្រីជ័យចំណាំងគុលស្គិនដល់ព្រះអង្គគ្រប់ព្រះអង្គនឹងបានសំកសលសូមបានជួបប្រទះតែសេចក្តីសុខរួចផុតចាកទុក្ខសុខចម្រើនគ្រប់គ្រប់ព្រះអង្គសូមអនុមោទនាអរគុណ
Thank you.
Wow.
Bye.
យុបានមកបងប្អូនមកតាមក្រុមការងារហើយ
ាកប់ដៃម៉ែបីបងលីណាលីលីណាលីលីដៃម៉ែបីដល់បងទៅទៅតាមមកយកលីគៀណាក៏ទៅទៅណាមកណានិយាយណាមកពួកគាត់តែមកតែដល់មានមួយណានិយាយគៀមកណាហើយមកខំខោទៅទៅទៅเดี๋ยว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 เด
Thank you.